បាទលទ្ធផលរបស់យើងកំពុងតែធ្វើដំណើរមកសន្សំសន្សំបាទភ័យអត់កុំភ័យបាទលទ្ធផលចេញហើយហើយបាទខ្ញុំនឹងប្រកាសនៅជ័យលាភីកិត្តិយសមុនដែលយើងមានជ័យលាភីកិត្តិយសចំនួន2សាលាជ័យលាភីកិត្តិយសដំបងគេអូមានអ្នកស្រែកលេខ1ខំណាជ័យលាភីកិត្តិយសដំបងគេ ចង់និយាយថាបងប្អូនអរគ្នាអត់មានពីអ្នកធ្លាក់ទេ អត់មានអ្នកធ្លាក់ កុំ ទេ បារម្ភ ចា យើងទាំងអស់គ្នាសិតតែជាប់ មិន ហើយ បារម្ភចា ប៉ុន្តែគ្រាន់តែថាយើងជាប់នៅក្នុងលេខរៀងនិងជាប់នៅជ័យលាភីកិត្តិយស ចា យ៉ាងណាមិញបងប្អូនទាំងអស់គ្នាបន្តហាត់រៀនបន្ថែមទៀតបន្តនៅគេហៅថាបើយើងស្រឡាញ់សិល្បៈហើយខំប្រឹងបន្ថែមទៀតណាបាទជ័យលាភីចំណាត់ថ្នាក់កិត្តិយសដំបូងគេ បានទៅលើវិទ្យាល័យហេហៅវិទ្យាល័យអត់ត្រូវទេបាទបានទៅលើក្រុមសិល្បៈវិញបាទដើម្បីកុំឲ្យក្រែងលោច្រឡំបាទព្រោះយើងអត់មាននៅវិទ្យាល័យនៅក្នុងសាលាហើយបាទក្រុមសិល្បៈដែលអញ្ជើញមកពីមកពីជ័យលាភីកិត្តិយសដំបងគេមកពីចុំញ័រដៃដែរ មកដៃពិធីករវិញណែចា ជ័យលាភីកិត្តិយសរបស់គេ គឺក្រុមសិល្បៈដែលមកពីវិទ្យាល័យព្រែកលៀបជ័យលាភីកិត្តិយសទី1 ជ័យលាភីកិត្តិយសទី1ចា ជ័យលាភីកិត្តិយសនៅក្នុងមហោស្រពសិល្បៈល្ខោននិយាយឆ្នាំ2025បានទៅលើសាលាវិទ្យាល័យ វិទ្យាល័យជាស៊ីមឈូវ៉ាអបអរសាទរបាទបងប្អូនអ្នកគ្នាដែលទទួលបាននៅជ័យលាភីកិត្តិយសបាទ ចា ជាបន្តជាការប្រកាសនៅជ័យលាភីចំណាត់ថ្នាក់លេខ3 លបងទៅលេងលេងលេងអត់ដែរអើ សង្ឃឹមប្រហែលភាគរយហើយអើមិនតែ1%វិញមិន50ក៏ឡើងធ្លាក់មក1វិញហ៎អេសំខាន់ឥឡូវយើងនៅ3 3ត្រូវតែមាន1 2 3តែឥឡូវសង្ឃឹមប្រហែលភាគរយ អឺខំ20ចុះ អូ20ហ្នឹងណាបាទអូខាងបញ្ញាសាស្ត្រ ឡើង30%ទៀត បាទអញ្ចឹងកើតឡើង30បាន80%បាទអញ្ចឹងសង្ឃឹមហ្នឹងណាចុងក្រោយគេបញ្ញាសាស្ត្រទី11បាទបងប្អូនទី10គេសង្ឃឹមបងបងសង្ឃឹមប៉ុន្មាន ក៏បានដែរ អ20អញ្ចឹងបាន70ឯណាបាទអញ្ចឹងសូមអបអរសាទរឲ្យ3ក្រុមចុងក្រោយបាទនៅក្នុងមហោស្រពល្ខោននិយាយឆ្នាំ2025 ខ្ញុំកណ្ដាលមួយណា ដាត់លេខ3 អូខេតែប៉ុណ្ណឹងលេខបារម្ភហើយ បាទសន្យាណាជាប់លេខប្រមាណក៏ដោយកុំអាចទៅចាំរំជុំគ្នាណា អូខេអត់អី at least at least ចំណាត់ថ្នាក់លេខ3បានទៅលើសាលាសាលាបញ្ញាសាអន្តរជាតិថ្នាក់ទី11ចំណាត់ថ្នាក់លេខ3អូក្រោយ ចំណាត់ថ្នាក់លេខ2និងលេខ1 2ប៉ុន្អាចមកខាងលេខ2មកខាងលេខ1ហើយបាទមើលចុងក្រោយមិញ80ឥឡូវសង្ឃឹមប្រមាណភាគរយ 80ដដែល 80ដដែលមកខាងបែបធី វិញនៅដដែល នៅដដែលណា មានន័យថាចិត្តនឹងដូចគ្នាចា ខ្ញុំនឹងប្រកាសជ័យលាភីចំណាត់ថ្នាក់លេខ1ចំណាត់ថ្នាក់លេខ1ណាបាទចំណាត់ថ្នាក់លេខ1ទីច្រឡំលេខ2គឺលេខ1ចំណាត់ថ្នាក់លេខ1នៅក្នុងមហោស្រពល្ខោននិយាយឆ្នាំ2025បានទៅលើសាឡាសាឡា បើមានអ្នកយំបដាបដាហើយបាទសាឡាសង្ឃឹមអត់ សូន្យ អត់មិនមិនធ្លាក់ដល់សូន្យវិញ សូន្យវិញអញ្ចឹងមែន មិនធ្លាក់ដល់សូន្យវិញហើយណាបាទមួយថ្ងៃរាប់ DJ បាទតិចទៀតខ្ញុំចាក់ DJ ជុំគ្នាបាទមកចិត្តចិត្តថ្នាក់លេខ1នៅក្នុងមហោស្រពល្ខោននិយាយឆ្នាំ2025បានទៅលើសាឡា សាឡាអត់ទេសុំពីទស្សនិកជនតិចសិនបើសិនបញ្ញាសាស្ត្រអន្តរជាតិថ្នាក់ទី10លេខ1សុំសម្លេងតែដែរលឺទៅលឺឆាកបើសាលាបែធីអន្តរជាតិសាខាទី18ចំណាត់ថ្នាក់លេខ1សុំតែដែរ សើខ្លួនឯង អរគុណឥឡូវនេះជាពេលវេលាដែលយើងរងចាំរយៈពេល1ឆ្នាំនៃម្ចាស់ជ័យលាភីតំណែងជើងឯកលេខ1ប្រចាំមហោស្រពសិល្បៈល្ខោននិយាយក្រោមប្រធានបទវត្តភ្នំជំរំប្រវត្តិសាស្ត្របានទៅលើសាលាសាលា បញ្ញាសាអន្តរជាតិសូមអរសាទរទៅដល់ម្ចាស់ជ័យលាភីមហោស្រពសិល្បៈល្ខោននិយាយឆ្នាំ2025បានទៅលើសាលាបញ្ញាសាអន្តរជាតិថ្នាក់ទី10សូមអបអរសាទរបាទមើលចង់ចង់សម្ភា